Look at that snake. Ooh. Look at that snake. Look at that snake. Look at that snake. Ooh. Look at that snake. Look at that snake. Look at that snake. Ooh. Eat a snake.
ពស់ស្លាប់កែបមែនទេស្លាប់កែបពស់ស្លាប់កែបមិនទេពស់ស្លាប់កែបពស់ដល់ចូលទៅលេបកែបហ្នឹងអូឥឡូវពស់វែកហ្នឹងវែកអីវែកអានេះហ្នឹងបីពស់វែកក្បាលទៀតអូយពស់សាហាវទៀតណាហ្នឹងឯងអូវិកីប៉ាពស់អីពស់អីពស់អីណែឥឡូវនេះពស់អីគេនេះពស់អីគេបាពស់អីគេមើលប្រាប់បងប្អូននេះមកពស់អីគេពស់អីគេណាពស់វែកអូពស់វែកស្មាពស់វែកក្បាលអូនិយាយមែនណាបីធំតាបីតែនេះពស់ជាម្លាក់ទេណាពស់វែកក្បាលពស់ស្អាតពស់ស្អាតហ៎ពស់អីគេពស់ឆែលអូស្អាតពស់នេះពស់អែនចាប្រដិតចឹងឯងតែពស់អែនចាស្អាតប្រដិតពស់មើលប្រដិតពស់ប្រដិតពស់អូពស់នេះគេហៅថាពស់ដល់ផ្សិតបាអូពស់វែកក្បាលមានដល់ផ្សិតទៀតនិយាយទៅមកក្រុមហ្នឹងគាត់ស្អាតជាងគេហ្នឹងឯងអើបងសាលអបងសាលអានេះបាច់ស្លឹងឯងឯណាខ្ញុំសំណុំបើថ្ងៃមួយអេកំពុងកំពុងស្លឹងពស់នេះស្អាតស្អាតនេះអូពស់មួយទៀតនេះពស់អូនេះអូឃើញអូពីនេះពស់ពស់គេប្រមាណពស់គេថ្លាន់ណាបងប្អូនបាទបើតាមខ្ញុំថាពស់នេះពីនេះគឺពស់សាំងសឿសាំងសឿសាំងសឿនេះមានពស់សាំងសឿនេះចាឥឡូវកុំអាមួយទៀតខ្ញុំចាប់អារម្មណ៍នេះនេះនេះអឺតោះអានេះពួយគេពួយគេបាពួយជើងកាងពួយគេហើយផ្នែកណែកាតអីគេតែអូនកាន់មកចង់វាជើងកាងពេកក៏ចង់មិនសមអូអត់ទេបងឯងសុំបងបងពិធីកោសុំមួយសុំឲ្យរួមតាមអូអូខេតោះចាំមួយចាំមួយឲ្យ dancer យមួយនេះគាត់ឈ្មោះស្រីណិចស្រីណិចបាទអោច្បាស់ហ្មងអានិចមែនទេអាភីងគីអីឡើយឈប់ឈប់ឥឡូវបាច់បញ្ជាក់ច្បាស់ហើយហោះឥឡូវប្រាប់តិចមកខ្ញុំឈ្មោះស្រីនិចប្រាប់តែប៉ុណ្ណឹងហ្នឹងអូអូខេជំរាបសួរនាងខ្ញុំមានឈ្មោះស្រីនិចអូបាទស្រីអាចគេស្រីនិចមែនស្រីនិចបងគេមែនណាតោះឥឡូវឡើងសុំគេសុំតិចសុំឲ្យបងទាំង4ឲ្យធ្វើឲ្យដោយអូខេនេះបងតានីបងតានីចូលបងមកបងចាំមើលមកតោះមួយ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 បងមកមួយចកះអីដូចបងហក1 2 3អត់ទេពោះអីញ័រញ័រចឹងមកហើយហាហៀងពោះគេបិទអញ្ចឹងឥឡូវវាយធ្វើឲ្យដូចពោះនឹងគេត្រៀមចឹកអីអោះតោះបាទគេហៀងញ័រគេហៀងគេត្រៀមចឹកតោះ1 2 3អត់ទេអត់ទេគូធៀងតូចតិចមិនស្អាតអូតូចទៀតឡើងគុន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 ឈើសិនអោះតោះ2 2 3អង្គនធ្វើដាត់ចេញពោះចង់ចេញស្វាបាពូទៅទៅចង់ចេញពោះថ្លាត់វិញមិនចាចាគុនអូអរគុណច្រើនមែនតើណោះចាបាត់ថ្មីរបស់កញ្ញាទេពព្រឹកចេញចិត្តអត់ចាអស់ចាអត់ចាំកុំភ្លេចណាស្វ័យរកបាត់នឹងទាំងអស់គ្នាបាត់ឲ្យគេមិនបាត់ឲ្យគេបាត់ឲ្យគេបាត់ឲ្យគេពព្រឹកបាត់វិញអីបាទចឹកមួយចឹកមួយចឹកមួយយ៉ាងម៉េចខ្លាចស្ដាយយ៉ាងໃຫយគេចឹកមួយធម្មតាធម្មតាគេហៅ look at that snake យ៉ាងហ្នឹងបើសិនជាបើសិនជាពួកយីចង់ចាក់ខ្ញុំខ្ញុំនឹងអាចចាក់ផ្លែតអូបាទមែនណាបាទហើយពួកធំភីងគេស្មានចាក់មួយយាយមួយលោកចាក់ហួយពួកធំភីងគេចាក់បានអត់បាទពួកធំភីងគេអីចាក់បានចាក់បានអត់ចាក់ខ្ញុំអាចចាក់ភ្លាមហើយពួកធំអែនឆែលអីចាក់បានគេបើចាក់បានទៀតភីងគេបើចាក់ចឹងបាទខ្ញុំអាចចាក់មកអូចាក់ពីងពីងគីចង់ចាក់ចាក់ឡើងអេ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 ចង់ចាក់ចាក់មកតាមផឹងមកនេះបាទអរគុណអរគុណជួបទីតាំងមួយអូយឲ្យគ្នាឡើងមកតតឲ្យមួយឲ្យមកហ่อដងកាន់តែមួយបងឯងយើងញ៉ាំតែមួយសំសំ
មកមើលឲ្យមេពោះញ៉ាំមួយកូនពោះដឹងឲ្យបានទទួលហើយក្រុមទាំងមកតាមមេពោះបាទអាឡៃចពាក់សិនបាទលើកក្រោយជួបបព្រឹកភាសាទឹកលើកបកេះមកហ្មងបាទហ្នឹងហើយជួបឥឡូវកូនពោះចាំមេពោះខ្ជិះឲ្យណាឥឡូវញ៉ាំមកហ្នឹងហើយឲ្យចាំមេពោះខ្ជិះឲ្យម្នាក់ម្ដងអោអាយហាត់ទីហាត់ទីតាមកដល់នេះឲ្យបព្រឹកភ្លូឲ្យចាយកូនពោះកូនពោះហាត់ទីសំហាត់បាទសុផាត់មេភ្លុអាយមេពោះចាប់ដាក់ផាត់ហើយកូនពោះហ៎ហៅមើលបន្តិចទៅគេបាច់ពឹងទៅអាគេអាព្រោះពឹងបន្តទៀតព្រោះពឹងព្រោះពឹងអាព្រោះពឹងបន្តគ្នាទៀតអូអូមិនតែមេពោះមេពោះគេឆ្ងាញ់ឆ្ងាញ់ទេឥឡូវដល់ញ៉ាំមេពោះព្រោះដាក់អធិកោវិញឥឡូវបាច់សួរញោមទេសួរកូនពោះវិញអូព្រោះឆ្ងាញ់អត់ងាញ់ហ្មងតែឥឡូវកូនអើអត់មើលមាត់អូអូលោកអើយលោករសជាតិមិនដែររសជាតិមកអីលោកមុតហ្មងមុតហើយតោះនេះមិនដែរចង់ហើយដល់ខាងស្លឹងញ៉ាំរហូតអាចបងអាចខាងនេះញ៉ាំញ៉ាំទៀតញ៉ាំទៀតអូមួយផ្អែមហើយមួយទៀតជូអែមជូអែមហើយមួយទៀតចូលដល់មួយដល់ទៅពេលហើយអើយដល់ទៅពេលហើយតិចអត់ពេលដល់ពេលដល់តិចអត់ខ្លាំងអូទុបទុបទុបកត់ទៅមហត្តរិទ្ធរបស់មេពោះពិតជាបំផុតណាស់មែនធ្វើឲ្យកូនពោះក្រាបរសជាតិបានអស់គ្នាអេខ្លាំងមែនណានិយាយថាក្រុមនេះមានអីដែលអត់ចេះធ្វើឥឡូវនេះអត់មានទាំងអស់ដែរនាងខ្ញុំនាងខ្ញុំតែសំដែងគាត់សំដែងនាងខ្ញុំចេះរាំគាត់រាំនាងខ្ញុំចេះរ៉េបគាត់ចេះរ៉េបហ្នឹងហើយមកចប់ហ្មងគេចេះរ៉េបអឺភីគីអឺសេចនអឺសេចនអូសេចនបាទអត់តែដៃឲ្យពោះចនមួយអើពោះចនយ៉ាងម៉េចឥឡូវមេរត់ទៅឲ្យមកឃ្លាអត់អីគេបាត់ឲ្យចនឯងថាចូលចិត្តដែរហ៎បាត់យកអាសាសូហ្នឹងបាទអត់ហាយជិះមកតោះអូខេពោះចនមេកឥធ្វើគេចឹងអូខេហើយតែដូចខ្ញុំច្រកឲ្យដូចខ្ញុំហ្នឹងហើយអូច្រកច្រកណាស់អត់មានណាដូចទេជំរាបសួរមីងពូនៅទេថ្ងៃនេះខ្ញុំសុំចោនមួយថ្ងៃតោះមិនបែរច្រកគាត់ទេតែគាត់ធ្វើដូចខ្ញុំអូមានដូចដូចតោះហើយបាទ1 2 3តោះអូខេ1 2 3 Hey yo hey yoYour money in the air like, oh well, no fear, no real. One time, no way. Baby, so I don't go down when you get it. But before I roll that, I hit that get it so well. Oh, that I'm right. Oh, you're not going to do that.ចាំមិនថាបើសិនជាមានកម្មវិធីអីហើយតែក្រុមនេះខ្ញុំមកក្រុមគឺបានមកចប់ហ្មងអូចេះតែជ្រៀងចេះតែរាប់ចេះតែរ៉េបនិយាយម្ដងអូយសាគ្នាយើងទាំងអស់នោះពិសេសពោះចនមែនទេពោះនេះពោះទៅមកពិបាកភ្នំទេប៉ុន្តែគ្មានវាសនាចឹកមានន័យថាចឹកអានេះខ្ញុំទេពេកគេខ្ញុំទេពពូមងាយចាក់បានទេប្រាប់ហើយនៅអរគុណបងប្រឹកច្រើនមកជូនបងប្អូនសុខសบายដល់គ្នាឥឡូវចេះបន្តញ៉ាំហើយមានអីចង់និយាយទៅកាន់បងប្អូនយើងសូមជួយ